នាវាដឹកប្រេងពី3ចំនួននៅរុស្ស៊ីបាត់បើកនៅប្រព័ន្ធតាមដានរបស់ខ្លួន33ដងក្នុងមួយសប្តាហ៍នេះដែលសហរដ្ឋអាមេរិកចាត់ទុកថាវាជាការអនុវត្តនៅក្នុងការកិច្ចវេះអំពីទណ្ឌកម្មនាវាដឹកប្រេងមួយចំនួនរបស់រុស្ស៊ីបានបិទនៅប្រព័ន្ធតាមដានដំណើររបស់ពួកគេយ៉ាងហោចណាស់គឺ33ដងនៅក្នុងសប្តាហ៍នេះនេះបើយោងទៅតាមតន្ន័យចាប់តាមទីកន្លែងដែលផ្ដល់ដោយសារព័ត៌មាន Bloomberg តាមរយៈ Windward ដែលតេតិនជាមួយនឹងទីភ្នាក់ងារនាយកអំពីហានិភ័យនៃដែនទឹកហើយតេតិននឹងបញ្ហានេះវាថាជារឿងដែលកម្រកើតមាននៅក្នុងសប្តាហ៍នេះហើយវាបានកើតឡើង2ដងហើយយោងទៅតាមប្រភពក្រុមហ៊ុនបានឲ្យដឹងតាទីមួយនេះត្រូវបានគេដឹងថានឹងធ្វើឲ្យសកម្មភាពនោះប្រែជាខ្មៅរងងឹតដែលត្រូវបានគេដឹងថាជាវិធីមួយដែលក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានលើកឡើងថាក្នុងចំណោមវិធីជាច្រើនដែលគេប្រើប្រាស់នៅក្នុងការគិតវេះពីទណ្ឌកម្មនៃឧស្សាហកម្មដែលតន្ន័យដែលបានពី Windward បានឲ្យដឹងតកតឹងជាមួយការបង្ហាញអំពីការជួបគ្នារវាងនាវានិងនាវាកប៉ាល់និងកប៉ាល់ដែលតកតឹងនៃទីកន្លែងវាមានលក្ខណៈគ្រប់គ្រាន់នៅក្នុងការផ្ទេរពីប្រេងនៃនាវាមួយទៅកាន់ប្រេងនៃនាវាមួយទៀតដែលមិនជាប់នៅទណ្ឌកម្មហើយវាគឺជាប្រេកកង់មួយនៃការជួបគ្នាដែលកើតមាននៅក្នុងកម្រិតមិនធម្មតា Windward បាននិយាយថាការពិសោធន៍ផ្ដើមមុនគឺ22នាវាបានចូលទៅក្នុងដែនទឹករបស់រុស្ស៊ីជាលើកដំបូងនៅក្នុងសប្តាហ៍នេះក្រោយពីមានការលុកលុយហើយតើតើជាមួយនឹងរបាយការណ៍នេះបាននិយាយអំពីកប៉ាល់មហាសេដ្ឋីចំនួន9ដែលគ្រប់គ្រងដោយពួកមហាសេដ្ឋីអង្គាអ្នកមានស្រុកស្ដំរបស់រុស្ស៊ីមួយចំនួនក៏បានកិច្ចពីទណ្ឌកម្មផងដែរដោយធ្វើនៅសញ្ញានៅរបៀបគ្នានេះនៅរយៈពេលមួយសប្តាហ៍កន្លងទៅនេះវាទាំងអស់គេអាចដឹងថាយ៉ាងហោចណាស់មាន300តោនដែលបានដឹកប្រេងធ្វើដំណើរនៅលើផ្លូវទឹកមួយដែលតាមដានដោយនាវាបច្ចេកវិទ្យាអន្តរជាតិដែលគេស្គាល់ថាគឺជាឧបករណ៍ចាប់យកស្វ័យប្រវត្តិនេះបញ្ជាក់ទៅតាមការផ្សព្វផ្សាយរបស់អង្គការផ្លូវទឹកអន្តរជាតិបានឲ្យដឹងនឹងបានលើកឡើងអំពីថ្នាក់នៃប្រភេទនៃនាវាទាំងអស់នោះដែលធ្វើដំណើរដែលតម្រូវឲ្យត្រូវតែគ្រប់នៅអនុសញ្ញាអន្តរជាតិស្ដីអំពីការបង្ហាញនៅទីតាំងនៃប្រព័ន្ធចាប់យកសញ្ញាស្វ័យប្រវត្តិគ្រប់ពេលទាំងអស់ក្នុងពេលមួយដែលតេតិនជាមួយនឹងទីប្រឹក្សាទណ្ឌកម្មមួយកាលពីខែឧសភាក្រសួងរដ្ឋាភិបាលបានព្រមានរាល់កប៉ាល់នាវាទាំងអស់ដែលភ្ជាប់នឹងសកម្មភាពមិនស្របច្បាប់មានចេតនានៅក្នុងការបិទនៅការឆ្លើយតបតាមដាន AIS ក៏ដូចជាការបំពោងនៅទណ្ឌន័យនៅក្នុងការផ្ទេរគឺប្រឈមនឹងចលនានានាមានប្រទេសជាច្រើនដូចជាសហរដ្ឋអាមេរិកអង់គ្លេសបានហាមនៅប្រេងរបស់រុស្ស៊ីនិងនាវារបស់រុស្ស៊ីចូលនៅកំពង់ផែរបស់ពួកគេទីផងក្រោយពីរុស្ស៊ីបានធ្វើទង្វើទៅកាន់អ៊ុយក្រែនហើយតន្តកម្មប្រឆាំងនឹងអ្នកមានរបស់រុស្ស៊ីក៏បានដឹកនាំឲ្យមានការចាប់បង្កយកនៅទ្រព្យសម្បត្តិចលនាទ្រព្យរបស់មហាសេដ្ឋីសុកស្ដំរបស់រុស្ស៊ីផងដែរហើយនៅទ្រព្យសម្បត្តិមួយចំនួនទៀតផងការបិទនៅទណ្ឌន័យទីកន្លែងឬក៏តេតិនជាមួយនឹងកប៉ាល់ដឹកជញ្ជូនពាណិជ្ជកម្មក្តីគឺវាពិបាកសម្រាប់ក្រុមហ៊ុននៅក្នុងការជៀសវាងពីការធ្វើពាណិជ្ជកម្មជាមួយនឹងទណ្ឌកម្ម Sam Tanker ដែលជាចារកម្មទីផ្សារមួយរូបរបស់ Vessel Value បានមានប្រសាសន៍ប្រាប់ Business Insider ថាគ្រប់គ្នាមានការព្រួយបារម្ភអំពីទណ្ឌកម្មដែលអាចដាក់ផ្ទាល់ឬមិនផ្ទាល់ជាមួយនឹងរុស្ស៊ីផងដែរតែគួររំលឹកថាលោករដ្ឋមន្ត្រីការបរទេសអង់គ្លេស Liz Truss នៅថ្ងៃអាទិត្យបានមានប្រសាសន៍ថាទណ្ឌកម្មរបស់រុស្ស៊ីអាចបញ្ចប់បានដោយត្រឹមតែមានការដកនៅទ័ពរបស់រុស្ស៊ីពីអ៊ុយក្រែនតែប៉ុណ្ណោះការលើកឡើងរបស់លោកគឺបានប្រាប់ទៅកាន់បាទសម្ភារមួយជាមួយនឹង Telegraph ដែលលោកបាននិយាយថាក្រុងមូស្គូអាចនឹងមានការប្រញាល់ចិត្តនៅក្នុងការមិនលុកលុយបន្តទៀតទេបើសិនមើលឃើញអំពីការប្រឈមរបស់ពួកគេកាន់តែខ្លាំងនោះលោកស្រីបាននិយាយទៀតថាក្រុមប្រទេសលោកខាងលិចនៅតែដាក់ចំហដល់តឹងរឹងដើម្បីទទួលបាននូវសន្តិភាពបើយោងតាម BBC អង់គ្លេសអាមេរិកសហភាពអឺរ៉ុបគឺបានដាក់ទណ្ឌកម្មទៅកាន់បុគ្គលក៏ដូចជាក្រុមហ៊ុនរបស់រុស្ស៊ីដល់ទៅជាង 1,000 ទៅហើយនោះរដ្ឋមន្ត្រីការបរទេសបាននិយាយថាអង្គភាពនៃការចរចាបានចាប់ផ្ដើមឡើងហើយដែលចង់ឲ្យអ៊ុយក្រែននិងរុស្ស៊ីមានការចរចាចំពោះមុខគ្នាឲ្យជាក់ច្បាស់តែម្ដងហើយមិនជឿថាពួកគេអាចនឹងនៅតែបន្តបញ្ហាដល់អាក្រក់នេះតទៅទៀតនោះទេបើសិនជារុស្ស៊ីកើតឡើងនឹងការដាក់ទណ្ឌកម្មនោះលោកស្រីបាននិយាយថាកាលណាប្រធានាធិបតី Vladimir Putin កាន់តែធ្វើឲ្យទង្វើលើសពីការកាត់យកគ្រីមៀនៅឆ្នាំ2014ទៀតគឺច្បាស់ណាស់កម្រិតនៃការដាក់ទណ្ឌកម្មគឺវាកាន់តែធ្ងន់ធ្ងរតទៅមុខទៀតលោកស្រីក៏បាននិយាយដូចជា Anthony Blinken នៅក្នុងសន្និសីទកថាមួយដែលបាននិយាយថាទណ្ឌកម្មទៅដាក់រុស្ស៊ីនេះវាមិនមានលក្ខណៈអចិន្ត្រៃយ៍នោះទេវានៅតែអាចចរចាបានតែមានទស្សន
ណៈមួយចំនួនបានលើកឡើងថាការដាក់ទណ្ឌកម្មទៅកាន់រុស្ស៊ីអាចនឹងបង្កឲ្យមាននៅសង្គ្រាមលោកកើតមានឡើងទស្សនៈនោះចេញមកពី The Scoop ដែលបានមានប្រសាសន៍ថាទណ្ឌកម្មសេដ្ឋកិច្ចដាក់ដោយបណ្ដាប្រទេសក្រុមហ៊ុននិងអង្គការជំនាញពិភពលោកប្រឆាំងនឹងរុស្ស៊ីបានធ្វើឲ្យប្រធានាធិបតី Vladimir Putin ស្ថិតនៅក្នុងការសម្រេចចិត្តមួយនៅលើឆាកអន្តរជាតិប៉ុន្តែលោកដូចជាមិនពិចារណាសោះឡើយនៅក្នុងការបញ្ឈប់ការលុកលុយដែលនៅថ្ងៃទី23មីនាត្រូវបានគេលើកឡើងថាកងទ័ពរុស្ស៊ីយ៉ាងហោចណាស់ 15,000 នាក់ត្រូវបានសម្លាប់នៅក្នុងការលុកលុយអ៊ុយក្រែនសហរដ្ឋអាមេរិកជឿថាចំនួននេះអាចច្រើនជាងអ្វីដែលវាមានក្រុមឡើងមិនបានបញ្ជាក់ទៀតផងនោះសម្រាប់ទស្សនៈរបស់សារព័ត៌មាននេះបានលើកឡើងថា NATO បានជោគជ័យនៅក្នុងយុទ្ធសាស្ត្រនៃយុទ្ធវិធីសេដ្ឋកិច្ចរបស់ពួកគេដែលធ្វើឲ្យរុស្ស៊ីបង់តម្លៃយ៉ាងហោចណាស់ត្រឹមតែ5ថ្ងៃដំបូងនៃអំឡុងពេលសង្គ្រាមក៏ដូចជាទណ្ឌកម្មដាក់ទៅកាន់រុស្ស៊ីខាតបង់ដល់ទៅ7,000 លានដុល្លារហើយចំនួននេះអាចត្រូវបានកើនឡើងតទៅទៀតផលិតផលជាសរុបរបស់រុស្ស៊ីបានធ្លាក់ចុះដល់ទៅ 11% ហើយគេត្រូវបានប៉ាន់ស្មានថាអាចធ្លាក់ចុះដល់ទៅ 30% បើសិនជាសង្គ្រាមបន្តមានឡើងពាសពេញមួយឆ្នាំ2022នេះស្ថានភាពនេះវាដូចជាស្ថានភាពដែលរុស្ស៊ីជួបប្រទះក្នុងអំឡុងពេលដែលសហរដ្ឋអាមេរិកស្ថិតនៅក្នុងវិបត្តិសេដ្ឋកិច្ចដល់ធំមួយនៅឆ្នាំ1930យ៉ាងដូចនោះដែរហើយវាដូចជាអ្វីដែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងចាស់ដៃទៅកាន់ជប៉ុននៅក្នុងអំឡុងសង្គ្រាមលើកទី2ដើម្បីធ្វើឲ្យទុនខ្សោយសេដ្ឋកិច្ចនិងយោធារបស់ប្រទេសនោះក៏ប៉ុន្តែទស្សនៈមួយនេះត្រូវបានលើកឡើងថាបើទោះបីជាពួកគេជោគជ័យនៅក្នុងការធ្វើឲ្យសេដ្ឋកិច្ចជប៉ុនទន់ថយក៏ដោយក៏ដោយក៏ទណ្ឌកម្មនោះប៉ះពាល់ដល់អ្នកក្រហើយមេដឹកនាំជប៉ុនដែលប្រៀបបាននឹងលោកពូទីនសពថ្ងៃគឺមិនរិញស្ងួតនៅហិរញ្ញវត្ថុរបស់លោកនៅក្នុងការលោកលុយនោះទេហើយអាចនឹងបង្កើននៅអំណាចកម្លាំងរបស់លោកដែលប្រើប្រាស់នៅកំភ្លើងធំដូចក្លែក៏ថាបានដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info